ព័ត៌មានជាតិខាត់ខ្លួនជនសង្ស័យម្នាក់ដែលដកកំភ្លើងអាកាគំរាមរបាញ់ប្រជាពលរដ្ឋទុកចិត្តគូហ្វី NT មានលក់អាហារសម្រន់និងភេសជ្ជៈជាច្រើនមុខក្នុងការផ្ដល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងទុកចិត្តកាហ្វី NT យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍សូមទំនាក់ទំនងលេខទូរស័ព្ទ093 597 168បរិសុទ្ធជើងខ្លាំងដែលដកកំភ្លើងប្រភេទ AK47 គម្រាមរបាញ់គេឯនោះត្រូវបានកម្លាំងកងរាជអាវុធហត្ថខណ្ឌព្រៃភ្នៅធ្វើការខាត់ខ្លួនបានហើយការខាត់ខ្លួននេះធ្វើឡើងនៅថ្ងៃទី18ខែកក្កដាឆ្នាំ2024ដែលជនសង្ស័យបានធ្វើសកម្មភាពគម្រាមកំហែងដោយប្រើប្រាស់អាវុធវែង AK47 នៅចំណុចយឺត្រីថ្មីកុលស្ពានព្រៃភ្នៅក្នុងភូមិសាលិចសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញសមត្ថកិច្ចបានបញ្ជាក់ថាជនសង្ស័យមានឈ្មោះសុកមនោរមភេទប្រុសអាយុ37ឆ្នាំជនជាតិខ្មែរមុខរបរយោធាបច្ចុប្បន្នរស់នៅផ្ទះលេខ 68C ភូមិលូសង្កាត់ស្វាយប៉ាខណ្ឌឫស្សីកែវរាជធានីភ្នំពេញចំណែកជនរងគ្រោះមានឈ្មោះតែប្រុសភេទប្រុសអាយុ37ឆ្នាំជនជាតិខ្មែរមុខរបរលក់ត្រីបច្ចុប្បន្នរស់នៅផ្ទះលេខ 32G ភូមិលូសង្កាត់ស្វាយប៉ាខណ្ឌឫស្សីកែវរាជធានីភ្នំពេញតាមការសារភាពរបស់ជនសង្ស័យបានដឹងថានៅវេលាម៉ោង 7:30 នាទីយប់ថ្ងៃទី17ខែកក្កដាឆ្នាំ2024មុនពេលកាត់ហេតុជនសង្ស័យបានជិះរថយន្តមួយគ្រឿងម៉ាក Lucy 350ពណ៌សពាក់ស្លាកលេខ Camera Pullman 02261 71ដោយដាក់អាវុធវែង AK47 មួយដើមក្នុងរថយន្តពេលមកដល់ត្រង់ចំណុចកាត់ហេតុបានដកអាវុធវែង AK47 ចេញពីក្នុងរថយន្តយកទៅគម្រាមជនរងគ្រោះឈ្មោះតែប្រុសនិងអ្នកជិតខាងដោយមូលហេតុជនរងគ្រោះចោតខ្លួនថាបានតាក់ទងស្នេហាជាមួយប្រពន្ធជនរងគ្រោះក្រោយពីធ្វើសកម្មភាពរួចជនសង្ស័យបានបើករយន្តទៅទុកនៅក្នុងអង្គភាពកងកេតយុត្រៃតបចំណែកអាវុធវែង AK47 បានយកទៅទុកក្នុងឃ្លាំងវិញបច្ចុប្បន្នជនសង្ស័យខាងលើបានបញ្ជូនទៅកាន់ការិយាល័យប្រំពាត់កងរាជអាវុធហត្ថរាជធានីភ្នំពេញចាត់ការបន្តតាមនីតិវិធីរាយការណ៍ដោយខ្ញុំបាទពិសិដ្ឋដើម្បីទទួលបានព័ត៌មានថ្មីៗចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាក្យនគរ Dragon News នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ Download ជាការស្រេច